នៅខាងក្រោយខ្ញុំនេះគឺដំណាំទុរេនពុកម៉ែបងប្អូនឃើញហើយគឺក្រោយពេលប្រមូលផលហើយប៉ុន្តែពុកម៉ែបងប្អូនមើលស្លឹកណាស្លឹកដូចដែលទុរេនយើងអត់ទាន់បានប្រមូលផលអញ្ចឹងលក្ខណៈស្លឹកលក្ខណៈដើមគឺអត់មានទ្រុឌទ្រោមទេគឺនៅកម្លាំងពេញប៉ុន្តែប្រមូលផលហើយបងប្អូនប្រមូលផលហើយកាលថ្ងៃ5ខែ6 2026ឥឡូវពុកម៉ែបងប្អូនមើលស្លឹកនៅស្អាតខ្លាំងមែនទែនស្លឹកស្លឹកស្អាតដល់ស្លឹកនេះមើលពុកម៉ែបងប្អូនមើលស្លឹកនិយាយរួមទៅគឺ chlorophyll របស់វាគឺនៅរលោងស្អាតតែម្ដងណានៅស្អាតនៅស្អាតដល់ពុកម៉ែបងប្អូនមើលមើលក្នុងដើមហើយមើលក្នុងចកាទាំងអស់គឺពណ៌បែបហ្នឹងទាំងអស់ប៉ុន្តែប្រមូលផលហើយពុកម៉ែបងប្អូនដោយសារលក្ខខណ្ឌដែលគាត់ស្លឹកនៅស្អាតបែបនេះគឺដោយសារគាត់សហការជាមួយនឹងផលិតផល brand ស្ដេចដំរីខៀវជាមួយប្អូនដែលគាត់អនុវត្ត27ចំណុចតាំងពីដំណាក់កាលទី1រហូតដល់ចំណុចចុងក្រោយគឺទី27គឺលទ្ធផលក្រោយពេលដែលគាត់ប្រើហ្នឹងគឺស្អាតលក្ខណៈផ្លែក៏ស្តង់ដារល្អតែម្ដងហើយសម្រាប់ដំណាក់កាលនីមួយៗសម្រាប់បងប្អូនគឺមាននេះមានតាំងពីដំណាក់កាលទី1ទៅរហូតតាំងពីការលាងសម្អាតដើមសម្រួលឬបញ្ចេញត្រួយថែត្រួយបំពន់ត្រួយយកផ្កាយក ក្តាប់ថែក្តាប់ថែអីហ្នឹងគឺមានមកចប់បាទសម្រាប់ពុកម៉ែបងប្អូនដែលចង់ធ្វើដំណាំទុរេនតែក្រោយពេលប្រមូលផលហើយមានសុខភាពល្អបែបនេះទាំងសុខភាពដើមទាំងសុខភាពស្លឹកពុកម៉ែបងប្អូនត្រូវការអាចទំនាក់ទំនងជាមួយនឹងស្ដេចភេកដំរីខៀវឬក៏អាចតាក់ទងជាមួយខ្ញុំបាទសីហាជាអ្នកបច្ចេកទេសលើដំណាំទុរេនប្រចាំក្រុមហ៊ុនស្ដេចដំរីខៀវ VSR សម្រាប់ពុកម៉ែបងប្អូនចាប់អារម្មណ៍អាចតាក់ទងបានជាមួយ015 50 30 93សូមអរគុណ។